បាទសួស្តីប្រិយមិត្តជាទីរាប់អានក្នុងវីដេអូនេះខ្ញុំនឹងលើកយកអំពីរបៀបយើងចូលទៅប្រើប្រាស់នៅកម្មវិធីអឺ Gemini ណា Gemini ជាប្រភេទ App AI មួយសម្រាប់យើងប្រើប្រាស់កំពុងតែពេញនិយមនៅក្នុងពេលបច្ចុប្បន្ននេះអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកមកចែកម្លែកដល់បងប្អូនឲ្យចេះប្រើប្រាស់នៅក្នុងកម្មវិធី Gemini ដែលជា App AI កំពុងតែល្បីល្បាញនេះឲ្យបងប្អូនចេះធ្វើទាំងអស់គ្នាហើយបើសិនណាជាបងប្អូនបាទគិតថាវីដេអូរបស់ខ្ញុំមានប្រយោជន៍បងប្អូនជួយsubscribe YouTube ម្នាក់មួយផងហើយ like share follow page ម្នាក់មួយផងបងប្អូនដើម្បីបងប្អូននឹងទទួលបាននៅវីដេអូថ្មីៗក្រោយទៀតហើយរបៀបធ្វើនេះខ្ញុំចង់ជម្រាបប្រាប់បងប្អូនថាយើងដាក់ជាសំណួរសួរទៅ AI អំពីប្រវត្តិសាស្ត្របងប្អូនណាខ្ញុំនឹងវីដេអូនេះខ្ញុំលើកយកមកជ្រុងយកមកចែកដល់បងប្អូនចេះធ្វើប្រើប្រាស់ជាបណ្ដោះអាសន្នជាវគ្គទី1បងប្អូនណាសម្រាប់បងប្អូនចេះប្រើហើយសម្រាប់បងប្អូនដែលដៃចាស់បងប្អូនចេះប្រើប្រាស់ឲ្យបងប្អូនអូរំលងចាស់សម្រាប់បងប្អូនដៃថ្មីដែលចង់ចេះចូលតាមដានវីដេអូរបស់ខ្ញុំទាំងអស់គ្នាបាទចឹងជាដំបូងយើងចូលទៅក្នុងកម្មវិធី Gemini បងណាបងប្អូនត្រូវដោនយកកម្មវិធី Gemini ជាមុនសិនបងណាបាទយើងចាំយើងមកប្រើប្រាស់ចឹងចូលលើ Gemini មកปึ๊បបាទបន្តមកយើងចូលទៅនេះកន្លែងនៅខាងស្ដាំដៃក្បាលមីក្រូណាយើងចុចទៅនឹងមកដើម្បីធ្វើការ live ផ្ទាល់ជាមួយនឹង AI បាទចឹងជំរាបសួរ AI សួស្តីតើខ្ញុំអាចជួយអ្វីអ្នកបាននៅពេលនេះបាទថ្ងៃនេះខ្ញុំចង់ធ្វើជាសំណួរមួយដល់ AI ឲ្យ AI ឆ្លើយនៅសំណួរដែលអ្វីដែលខ្ញុំដាក់សួរទៅ AI ឲ្យឆ្លើយបាទតើរីករាយនឹងឆ្លើយសំណួរទាំងអស់ដែលអ្នកចង់សួរតើសំណួររបស់អ្នកគឺអ្វីដែរបាទសំណួរទី1គឺខ្ញុំចង់និយាយអំពីសំទោសសំណួរទាំងអស់នេះមាន3សំណួរ AI បាទអញ្ចឹងតើសំណួរទី1របស់អ្នកគឺអ្វីដែរបាទសំណួរទី1ខ្ញុំចង់សួរអំពីថាតើជួនជាតិសៀមបាទបច្ចុប្បន្នគេរស់សំទោសតើជួនជាតិសៀមបច្ចុប្បន្នគេហៅថាថៃនេះមានដើមកំណើតមកពីណាហើយចេញពីតំបន់ណាបាទហើយនៅសតវត្សទីប៉ុន្មានបាទសូម AI ឆ្លើយជនជាតិសៀមឬថៃបច្ចុប្បន្នបាទត្រូវបានគេជឿថាមានដើមកំណើតមកពីតំបន់ភាគខាងត្បូងប្រទេសចិនជាពិសេសគឺខេត្តយូណានពួកគាត់បានធ្វើចំណាក់ស្រុកបន្តិចម្ដងមកកាន់ភាគខាងត្បូងនិងភាគនិរត័យនៃឧបទ្វីបអាស៊ីអាគ្នេយ៍តាំងពីសតវត្សទី19ឬក៏មុននោះទៀតផងតើចង់ដឹងអំពីសំណួរទី2ទេអូខេអញ្ចឹងចូលដល់សំណួរទី2បាទដោយសារស៊ីបាទសូមចាំតិច Hello I'm ready for your second question បាទអញ្ចឹងសូម AI ឆ្លើយសំណួរទី2របស់ខ្ញុំផងតើសំណួរទី2របស់អ្នកគឺអ្វីណាបាទសំណួរទី2សួរថារួចហើយដំបូងបង្អស់ជួនជាតិថៃនេះមកតាំងទីលំនៅជាដំបូងនៅនគរណាគេជឿថាជនជាតិថៃបានចាប់ផ្ដើមតាំងទីលំនៅជាដំបូងនៅនគរសុខោថៃដែលត្រូវបានគេចាត់ទុកថាជានគរថៃទី1តើអ្នកចង់ដឹងអ្វីទៀតបាទសំណួរចូលដល់សំណួរទី3 AI បាទសំណួរទី3របស់អ្នកគឺបាទសំណួរទី3ខ្ញុំចង់សួរថាតើអក្សរសៀមដែលប្រើប្រាស់និងវប្បធម៌សៀមបច្ចុប្បន្ននេះជារបស់ប្រទេសណាអក្សរសៀមនិងវប្បធម៌សៀមបច្ចុប្បន្នគឺជារបស់ប្រទេសថៃភាសាថៃហៅថាភាសាសៀមហើយវប្បធម៌ថៃក៏មានចំណងទាក់ទងយ៉ាងជិតស្និទ្ធទៅនឹងអ្វីដែលធ្លាប់ហៅថាវប្បធម៌សៀមដែរតើមានសំណួរអ្វីផ្សេងទៀតទេបាទនិយាយ AI ខ្ញុំចង់សួរសំណួរបកទៅសំណួរទី1វិញប៉ុន្តែចង់ឲ្យ AI និយាយជាភាសាថៃបាទអត់បាទได้เลยค่ะต้องการถามอะไรเกี่ยวกับต้นกำเนิดของชนชาติไทยอีกไหมคะAI និយាយជាភាសាខ្មែរសិនព្រោះខ្ញុំចង់ដាក់សំណួរទី1ទៅសួរទៅ AI ឲ្យ AI បកប្រែទៅជាភាសាថៃបាទអញ្ចឹងតើសំណួរទី1ជាភាសាខ្មែរយ៉ាងម៉េចដែរបាទសំណួរទី1ជាភាសាខ្មែរនេះខ្ញុំចង់សួរថាតើជួនជាតិសៀមបច្ចុប្បន្នគេហៅថាថៃនោះមានដើមកំណើតមកពីណាហើយចេញមកពីតំបន់ណានៅសតវត្សទីប៉ុន្មានសូម AI បកប្រែទៅជាភាសាថៃផងបាទค่ะคำถามคือชนชาติสยามหรือไทยในปัจจุบันนี้มีต้นกำเนิดมาจากที่ไหนออกมาจากพื้นที่ใดและในศตวรรษที่เท่าไหร่นี่คือคำแปลเป็นภาษาไทยค่ะ
បាទអរគុណ AI អរគុណដែលបានបកប្រែទៅជាភាសាថៃអរគុណច្រើនបាទ ยินดีค่ะหากมีคำถามอื่นใดถามได้เลยนะคะ បាទសូម AI បកប្រែមកជាភាសាខ្មែរវិញមកបាទនិយាយភាសាខ្មែរបាទ บ้านตาเน็ตช่องซัวไว้แค่ បាទអ្វីដែលខ្ញុំបានដាក់សំណួរទៅ AI គឺតែប៉ុណ្ណឹងទេបាទសូមអរគុណច្រើន AI សូមជម្រាបលា มันได้เด้คิวมริกรีนังใช้สำนวนระบอกแอคเจนต์จะเรียบเรียเลือกร้อยช่วงนี้เรีย អរគុណជម្រាបលាបាទ จุดเรียบเรียซองสำนางวะล้อ បាទអញ្ចឹងសូមបងប្អូនតាមដានវីដេអូនេះចប់ជួយ like ជួយ share បន្តសម្រាប់ឲ្យបងប្អូនយើងចេះធ្វើទាំងអស់គ្នាបាទអញ្ចឹងនៅសម័យបច្ចុប្បន្ននេះគឺទំនើបកម្មទំនើបកម្មនេះសូមជាតែសំទុកគឺមានកម្មវិធីទំនើបល្អណាស់បងប្អូនណាបាទអញ្ចឹងបងប្អូនតាមដានវីដេអូរបស់ខ្ញុំឲ្យចប់បងប្អូនចេះធ្វើទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាអរគុណច្រើនបាទអរគុណបាទ